អាកឹះមកលេងតែម្ដងកុំទុកយូរតែទុកយូរហ្នឹងប្អូមកហើយហើយខ្ញុំពឹងអ្នកនរគ្នាមួយបាទជួយចុច My Subscribe blade burns like YouTube wildfire. ខ្ញុំផងហើយខ្ញុំតំតែរៀនធ្វើទេហើយនឹងអរគុណទៅជាមុនបើសិនបើជួយចុច Subscribe ខ្ញុំហើយពេលនេះខ្ញុំអឺធ្វើការលេងចូលលេងជាមួយនឹងអាកឹះហើយឡើយនេះខ្ញុំឆ្ងល់ដែរដល់ពេលចូលដល់ក្នុងហ្គេមមួយយ៉ាងដើរផ្លូវអឹមអឹមទេតែដល់ពេលចូលដល់ក្នុងហ្គេមបែរជាមកដើរផ្លូវជាមួយខ្ញុំវិញហើយខ្ញុំអត់យល់ដល់ពេលអញ្ចឹងខ្ញុំខ្ញុំកាំងដែរអឹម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 ដល់ពេលគាត់លេងអញ្ចឹងខ្ញុំអត់យល់ដែរហើយដល់ពេលខ្ញុំខំចុចឲ្យគាត់ ដកថយពីកន្លែងខ្ញុំដើម្បីខ្ញុំបាន level យកទៅវាយគេអញ្ចឹងហើយគាត់ដូចអត់ចេះលេងមិនទេអឹមអឹមខ្ញុំតែចេះលេងលេងទៅធ្វើម៉េចបើជ្រុលនេះហើយហើយកន្លែងនេះខ្ញុំធ្វើការវាយកូនចៅប៉ុន្តែប៉ះកតោគេចូលមកអីណាអីណាអឺធ្វើឯងដូចមែនតែនគាត់ចូលមកភ្លាមខ្ញុំម៉ាយ៉ាទុកយូរវាយយកតែម្ដងចង់រត់តាណាគេថាគេគេថាគេតែពេលខ្ញុំត្របានដាក់ហ្វាច់មកខៀផ្លូវ supply មុនគេបាទខ្ញុំចាំយូរតាឌឺ តាឌឺខ្ញុំអត់ចេះទុកច្រើនទេគឺខ្ញុំអត់តាឌឺវាយហើយហើយខ្ញុំត្រូវវាយបាត់តោហើយខ្ញុំធ្វើការមកความសត្វដើម្បីយក level បើអត់ធ្វើការความសត្វយក level ឲ្យលុយទេអត់ឈ្នះគេទេបើម៉ាយ៉ាលែនគាត់នៅនោះហើយតែគាត់មកដើរមួយខ្ញុំថ្ងៃខ្ញុំថាត្រូវវាយបាកតោជំងប់ហើយតែយើងចាប់យកទៅយកទៅអីណាអញ្ចឹងដែរមកចាប់វាយខ្លាញ់នេះដល់ពេលអញ្ចឹង recall ទៅផ្ទះមួយ recall លុយទៀតហើយកុំគិតដល់ណា recall ហ្នឹងគេ free ឲ្យតែ2ថ្ងៃទេហើយ skin ហ្នឹងក៏គេ free ឲ្យ2ថ្ងៃដែរហើយយើងមានលុយណាបុកហ្គេមបើយើងអត់លុយចាយខ្លួនឯងមករាល់ថ្ងៃរកលុយចូលកាត់ទូរស័ព្ទបានហ្នឹងចាត្រឹមត្រឹមទៅធ្វើម៉េចបើរ៉ាងវាអឺរ៉ាងហ្គេមយើងបតចឹងណាវាអត់លុយបុកហ្គេមឡើយនេះប៉ាកតោគេគិតថាញ៉ាត់ហ៊ានវាយគេណាបើចូលមកខ្ញុំបើកអាទីចាប់ជាប់យកខ្លាញ់លៀបវាយយកតែម្ដងបាន2 kill ជាមួយនឹងអាកើគេគិតថាខ្ញុំអត់ហ៊ានវាយគេកន្លែងនេះខ្ញុំធ្វើការវាយជាមួយនឹង trade លុយដើម្បីកុំឲ្យលុយខ្ញុំចាញ់គេហើយខ្ញុំវាយមួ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 យចាំមើលមីនានអស់ឈាមខ្ញុំធ្វើការដកទៅវាយសัตว์ហាក់ជាបន្តវិញដើម្បីកុំឲ្យ level យើងចាញ់គេណាមួយបើអាកើបើយើង level ចាញ់គេហើយលុយចាញ់គេទៀតវាយគេអត់ចាញ់ទេតែបើសិនបើយើងខ្វាមប្រហាក់ប្រហែលគេ item បាន2ឬ3ហ្នឹងបាញ់និយាយវាយ all ហ្មងយល់អាកើខ្ញុំស្រឡាញ់ត្រង់វាថាវា damage វាឈឺប្រើ skill មកច្បាត់ច្បាត់វាឈឺណាស់អ្នកនរគ្នាមើលដឹងហើយឃើញអ្នកនរគ្នាមើលអាប៉ាកេតូខ្ញុំវាយដឹងហើយហើយឡើយនេះខ្ញុំដកដកមកហើយធ្វើការឌឺមួយ recall ឌឺមួយតែខ្ញុំអត់ដឹងថាម៉ាទីមកពីណាទេខ្ញុំអត់ដឹងថាមកតាំងពីកាលណាទេពេលខ្ញុំវាយមួយប៉ាកេតូខ្ញុំមានដឹងហើយម៉ាតិចហើយម៉ាតិចក៏បានដកទៅវិញខ្ញុំធ្វើខាងខ្វានកូនចៅទីហើយកន្លែងនេះប៉ាកេតូក៏ចូលមកម្ដងពីរខ្ញុំធ្វើការដកសិនហើយទៅមកខ្ញុំដើររេររេរមកត្រេតចាក់កូនចៅមួយវាយយកលុយហើយដើរទៅមើលខ្វានសัตว์ខ្ញុំឃើញចន់ខ្ញុំមកបើកអាទីដាក់មិចវាយយកតែម្ដងកុំទុកយូរតែទុកយូរហ្នឹងរួចខ្លួនថ្ងៃនេះធ្វើការដាក់ record ឌឺទៅកាន់ម៉ាទីហើយប៉ាកេតូបាទកុំចាំយូរឌឺមួយតែអត់ឆ្លើយអាកឹះវាយហើយអាកឹះខ្ញុំអត់ចេះទុកច្រើនទេថាណាឆ្លើយវាយទាំងអស់ហើយពេលឆាន់គ្រប់ហ្គេមខ្ញុំលេងតែអាកឹះទេហើយធ្វើការខ្វាមជាមួយនឹងត្រេតលុយដើម្បីបានលុយច្រើនហើយម៉ាយ៉ានេះមកដើរលែនខ្ញុំទៀតលែនគាត់គាត់អត់ទៅទុកទេខ្ញុំឆ្ងល់គាត់ដែរដល់ពេលអមលេងចៅវ៉ាន់ខ្ញុំអត់យល់ទេហើយ level គាត់វ៉ាន់ទៅ level 6ហើយគាត់នៅដើរលែនមួយខ្ញុំទៀតហើយគាត់ព្រមទៅដើរលែនគាត់ដើម្បីបាន level វាយគេឈឺអីអត់ខ្ញុំអត់យល់គាត់ទេម្នាក់ម៉ាយ៉ាវចនិយាយទៅម៉ាយ៉ាថាម៉ាយ៉ាលើអត់ចេះលេងទេដើរលែនគេលែនឯងហ្នឹងខ្ញុំអត់យល់ម៉ាយ៉ាឡើយនេះធ្វើការវាយសាតមានណាចាំនេះណាណាបោះឆ្មាមកលេងជាប់ហើយឡើយនេះខ្ញុំគិតថារៃររៃរចាំទៅជួយវាយម៉ៃយ៉ាប៉ុន្តែខ្ញុំរៃររៃរហ៊ានចូលវាយហ្នឹងដោយសារខ្ញុំអត់អាចទីអត់ទី skin 3ចឹងអត់ហ៊ានវាយទេបើសិនមកខ្ញុំហ៊ានចូលវាយគេគឺងាប់ហើយអាកើវាអត់ដូច hero ដទៃទេអាកើលេអត់ចេះពាក់គេអត់ឲ្យលេងអត់ពាក់ item តាមទេគឺពាក់ item ដើម្បីឈឺទាំងអស់ថ្ងៃនេះខ្ញុំធ្វើការជិះឡានមួយចុនសុនខ្ញុំបានតែគេជិះត្រវាយណាមានអីមកបុកអានេះម៉ាំងខ្ញុំបានតែគេជិះត្រវាយ hero ខាងគេអីគេនេះណាខ្ញុំខំមកត្រៀមអាទីហើយមានអីឲ្យទៅបុកថ្មម៉ាំងហើយខ្ញុំធ្វើការដើរទៅឡែនផ្លូវអមអមព្រោះអមអមលេងអត់ចេះទប់ឡែននេះខ្ញុំធ្វើការទៅទប់ពីអ្នកចនសុនថ្ងៃនេះឃើញឡាយឡាពងវាយសัตว์អត់និយាយច្រើនចូលទៅវាយយកតែម្ដងអត់ទុកយូរអត់ចាប់កញ្ញាមួយវាយយកតែម្ដងមានឡើយនេះមានតែឆយគេថាគេគេនឹងគេចាប់ខ្ញុំមានណាបើកស្លាបវាយយកតែអត់ចាំយូរគេរួចខ្លួនគេគិតថាគេរួចខ្លួនមានមានអីចនសុនមានណាទី3ជីទៅវាយយកតែម្ដងបាទ។ តែម្ដងអត់ទុកយូរទេតែហ្គេមនេះខ្ញុំសូមសរសើរ team ខ្ញុំដែរព្រោះ team ខ្ញុំលេងល្អដែរហ្នឹងព្រោះ team ខ្ញុំចេះលេងសហការគ្នាល្អប៉ុន្តែចាប់តាម៉ាយ៉ាមួយគាត់លេងអត់ដឹង lane គេ lane ឯងខ្ញុំឆ្ងល់គាត់ណាហ្គេមហ្នឹងហើយខ្ញុំឆ្ងល់ទៀតឡៃអាច្រឡំឡៃឡាសំទោសសំទោសម៉ាយ៉ាអឺគាត់លេងអត់អត់មានចេះដើរទប់ lane គាត់ lane ហើយក៏គាត់ដើរដែរដើរដូចដើរគាត់ដើរដូចគាត់លេងតែងគាត់លេងហើយខ្ញុំពីអ្នកចនសុនមានអីណាវាយ trade វាយអីបុកយកខ្ញុំអត់ចេះញញ៉ាំច្រើនខ្ញុំចូលចិត្តលេងបុក trade យកមកមកប្រហែលវាយប៉ុណ្ណឹងមក5វាយ5មក2វាយ2ហើយឡើយនេះខ្ញុំហើយឡើយនេះខ្ញុំថារត់ចូលទៅវាយសัตว์ដើម្បីយកលុយឲ្យ level មានអីមានតន់បានវាយណាគ្នាគេមកដេកគ្នាគេមកដកសិនមានអីទៀតតែបើយើងហ៊ានចូលហ្នឹងងាប់ឡើយព្រោះអាហ្គាសវាឈាមផុយគេភិកច្រើនអត់លេងពាក់តាន់ទេព្រោះអាហ្គាសបើពាក់តាន់ទៅអត់ប្រយោជន៍ប្រៀបដូចអីចឹងដូចមានប្រយោជន៍ហ្មងអាហ្គាសព្រោះភិកច្រើនវាឈឺវាឈឺដោយសារតែ make វាអាហ្គាសថ្ងៃនេះកំពុងវាយកូនចៅមានអីមីនិតកំពុងលួចវាយខ្លាញ់ក្នុងព្រៃអត់ដឹងពេលគេចាប់ខ្ញុំខ្ញុំបើកអាទីអត់ចាំយូរវាយយកតែម្ដងហើយនេះគេគិតថាគេវាយខ្ញុំខ្ញុំមានអីចុច skin ទី3វាយយកវិញឥឡូវនេះខ្ញុំតាក់ពេកព្រោះដោយសារមើមិត្តភក្តិខ្ញុំគាត់ chat មក chat អីថារត់វាយណាណាមានណាដកមកវិញក៏ពិតគ្នាខ្ញុំសោះរត់រត់ទៅវាយខ្ញុំថាអឺដកមកវិញក៏ពិតមានណាគ្នាខ្ញុំសោះខ្ញុំខំរងខំដកក៏ពិតគ្នាខ្ញុំខ្ញុំមកគ្នាគេមកជួយធ្វើការវាយសัตว์អាកើខ្ញុំអត់ចេះដើរជួយគេជួយវាយគេវាយឯងអាកើខ្ញុំពីច្រើនឡើយនេះថាប្រើ skin មួយទៅអូគេថ្មមានអីជាប់ថ្មថារត់វាយមកទីចុងក្រោយដើរមកវាយអត់ដែរចាក់ងាប់អត់ដែរកន្លែងនេះចនសុនមានអាទី skin 3កំចាំយូរឡើងជិះចូលទៅបើក skill វាយយកតែម្ដងអត់ទុកយូរទេតែទុកយូរហ្នឹងរត់វាយពេញនឹងឡៅហើយអត់បានខៀលឡៅហើយកន្លែងនេះខ្ញុំស៊ីបាន8ខៀលព្រោះខ្ញុំបានតែងល្អក៏គាត់លេងល្អដែរតែងគាត់ support ល្អតែក៏ពិតគាត់យកតែងហ្នឹងយកមក support MM ទេតែក៏ MM គាត់លេងដើរស្គាល់ lane គេ lane ឯងមើលក៏ពិតខ្ញុំលេងវាយឃើញខ្ញុំដើរខ្វល់អាណាគេវាយគ្នាវាយទៅវាយ team វាយសំខាន់គឺខ្ញុំដើរខ្វាមដូច្នេះខ្ញុំលេងតែចឹងហើយសួរថាឡើងរ៉ែអត់ឡើងប៉ុន្តែក៏ពេលខ្លះឈ្នះពេលខ្លះចាញ់ចឹងព្រោះពេលខ្លះប៉ះ team យើងគេជួយ support គ្នា support អីទៅខ្ញុំឈ្នះចឹងទៅហើយឡើងនេះមកទីបើក skill មកមានអីខ្ញុំដាក់វត្តពី3ដាវងាប់បានណាមួយបានមិញពេលវ៉ាលាជួយផងបាយកាប់យកកាប់យកអត់មានទុកយូរទេឡើយខ្ញុំថារចូលចាប់ម៉ាយ៉ាវាយឡៃឡាវាយតាតែឡៃឡាគេដកឆ្ងាយពេកខ្ញុំអត់ហ៊ានចូលខ្លាចអូរបស់គេវិញឡើយនេះធ្វើការវាយកូនចឹងហើយដើរមកជួយវាយប្រហែលណាឡើងជីឡានមួយជាន់សុនតោចាប់ឡៃឡាជាប់វាយពឹងកាប់យកកាប់យកអត់ខ្វល់បើកអាទីវាយនៅក្នុង turret ហើយនេះវាយដែរណាដូចវាយអត់មានងាប់ប៉ុណ្ណាមួយសោះហើយនេះវាយអូចុចយកចុចយកឲ្យតែអាទីមានចុចចឡើងចឡើងងាប់បាតចឹងមានស្អីទៀតងាប់បាត់ហើយបើដឹងប្រមាណអ្នកនោះហើយមានអីត្រូវទៅរួចមួយគេចាចុចចុចទៅវាយយកវាយយកតែប៉ុន្តែអាហ្គាសខ្ញុំពេលទៅចូលវាយ team គឺខ្ញុំចុចយកចុចយកហើយអត់មានបងលេហើយចេញពីនេះធ្វើការទៅកោបឹសប៉ាគីតូទៅត្រាំបឹសប៉ាគីតូវាយប៉ាគីតូនោះខំ20ម៉ានខ្ញុំមកវាយគាត់មានណាខ្ញុំមកស៊ីបឹសសោះហើយឡើយនេះចាប់ពឹបបើកអាទីវាយយកតែម្ដងអូ sorry sorry អត់បានបើកអាទីទេសំទោសធ្វើការវាយជាមួយ skill ធម្មតាហើយជាប់ឆ្មាណាណាថាចូលវាយមួយណាណាថាចូលទៅវាយណាណាមានអីជាប់អាទីកុនប្រើហើយនេះគ្នាខ្ញុំវាយយកវាយចាប់បឹងងាប់ហើយខ្ញុំចិត្តងាប់ចំណាំងអូចេះបើកអាទីយកយ៉ាងណាមួយឈាមចិត្តអស់ហើយនៅឆ្លៀតនៅវាយទៀតអត់ប្រមផ្ទះទៀតខ្ញុំពេលហ្នឹងតែខ្ញុំដកមកវិញខ្ញុំដកទៅវាយកូនវាយសัตว์ដើម្បីយកឈាមព្រោះអាខ្ញុំឡើងអានោះអាស្អីគេអាក្រហមនៅក្រោមឈាមវាហ្នឹងខ្ញុំឡើងហ្នឹងទៅខ្ញុំកវត្តតែពី3ខ្វាច់ទៅឡើងឈាមព្រោះខ្ញុំពាក់កញ្ញាំមួយកញ្ញាំវាយឡើងឈាមហើយខ្ញុំពាក់មិចដូចជាមួយ3ហ្នឹងហើយខ្ញុំហើយកន្លែងនេះខ្ញុំធ្វើការអត់ចាំយូរបើកស្លាប់ទៅវាយឡៃឡាយកម្ដងវាយយកវាយងាប់លទ្ធផលចុងក្រោយឈ្នះអឺបាទសូមអរគុណដែលបានទស្សនាដល់ពីដើមដល់ចប់ហើយកុំភ្លេចជួយចុច Subscribe Channel YouTube ខ្ញុំផងបាទសូមអរគុណសូមជម្រាបលាអរគុណទុកជាមុន។